លោកអ្នកជាទីមេត្រីចិនបាញ់ក្របពុតប្រផាត់ក្បាលអាមេរិកនៅក្នុងតំបន់សមុទ្រចិនកំពុងក្នុងពេលស្ថានភាពបន្តតានតឹងក្នុងពេលដែលស្ថានភាពបន្តតានតឹងខណៈដែលនាវាចម្បាំងអាមេរិកបានធ្វើដំណើរចូលទៅកាន់តំបន់ដែនទឹកមានចំនួននៃសមុទ្រចិនកំពុង គបជួនជាមួយប្រទេសជិនបតបញ្ជូននាវាចម្បាំងទៅធ្វើលំហាត់សមយុទ្ធបាញ់ក្របពុតយ៉ាងកឹកក្រែងនៅក្នុងតំបន់ដែនទឹកមានចំនួននេះដែរកាលពីថ្ងៃទឹកនាវាចម្បាំងសហរដ្ឋអាមេរិក USS Mackin និងនាវាចម្បាំង USS Somerset បានចូលទៅកាន់តំបន់ដែនទឹកមានចំនួននេះបើតាមគំនិតផ្ដួចផ្ដើមស្ទីបស្ទងតំបន់សមុទ្រចិនកំពុង គឺជាវិស័យស្ថានវិភាកដែលតាមដានចលនាយោធាលោកខាងលិចនៅក្នុងតំបន់សមុទ្រចិនកំពុងក្រាហ្វិកដែលផលិតដោយក្រុមនេះបានបង្ហាញថានាវាចម្បាំងទាំងនោះបានទៅដល់ភីកាតាបូននៃកោះតៃវ៉ាន់ហើយក្រោយមកទៀតបានឆ្លងកាត់ប្រទេសហ្វីលីពីនភ្លាមៗនោះនាវាចម្បាំងរបស់ចិនបានធ្វើលំហាត់សមយុទ្ធបាញ់ក្របពុតដោយមិនបានព្រៀងទុក ដោយប្រើអាវុធរយៈចម្ងាយឆ្ងាយនេះបើយោងតាមគេហទំព័រ JS7TV ដែលមានទំនាក់ទំនងជាមួយកងកម្លាំងយោធាទីក្រុងប៉េកាំងនាវាចម្បាំងNC នាវាចម្បាំងយ៉ុងឈៅនិងនាវាចម្បាំងគួនីយួនក្រុមនាវាចម្បាំងប្រភេទ របាយការណ៍ពី JS7TV បានអង្គថាសមយុទ្ធរបស់ចិននេះរួមមានការកំទេចនាវាចម្បាំងគូសត្រូវនៅការធ្វើតេស្តបាញ់ស្ទាក់គ្រាប់មីស៊ីលនៅក្នុងព្រឹត្តិការណ៍នោះកងទ័ពរំដោះប្រជាជនចិនបានបង្ហាញក្រុមអ្នកប្រយុទ្ធនាវាចម្បាំងធ្វើលំហាត់សមយុទ្ធបាញ់ក្របពុតយ៉ាងសម្បើមមិនធ្លាប់មានសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តមិនទទួលស្គាល់ការកាន់កាប់របស់ចិននៅក្នុងតំបន់សមុទ្រចិនកំពុងនោះទេហើយជារឿយៗពួកគេបានបញ្
ជាការធ្វើចលនាសាច់ដុំនៅក្នុងសេចក្តីថ្លែងការណ៍នោះបាននិយាយថាប្រទេសចិនគួរតែត្រៀមលក្ខណៈដើម្បីប្រឈមជាមួយសហរដ្ឋអាមេរិកនៅក្នុងតំបន់សមុទ្រចិនកណ្ដាលបូងនិងច្រកសមុទ្រតៃវ៉ាន់មិនថាណូណាអង្គុយនៅក្នុងសេតាវីមានឡើយយោងតាមសារព័ត៌មាន កំពុងហោះហើរនៅលើដែនទឹកដែលមានចំនួនយ៉ាងច្រើនឆ្វេងច្រើនឆ្វាយមុននេះសហរដ្ឋអាមេរិកបានធ្វើតេស្តសាកល្បងគ្រាប់មីស៊ីលSM3ដែលបានបាញ់ទម្លាក់គ្រាប់មីស៊ីលអន្តរជាតិមួយគ្រាប់ក្រុមអ្នកជំនាញចិនបានលើកឡើងថាការបាញ់ទម្លាក់មីស៊ីលនេះគឺជាការបញ្ជូនសារទៅកាន់ទីក្រុងប៉េកាំងយ៉ាងណាមិញលោកសុងចុងពីងអ្នកអធិប្បាយទូរទស្សន៍រដ្ឋចិនបានលើកឡើងថា គ្រាប់មីស៊ីលSM3មិនមានអ្វីជាទម្ងន់ក្នុងការគម្រាមកំហែងលើមីស៊ីលចិននោះទេបានតែក៏លោមីស៊ីលអ៊ីរ៉ង់និងកូរ៉េខាងជើងទេមុននេះទីប្រឹក្សាលោកជូបៃដិនបានព្រមមានឲ្យសហរដ្ឋអាមេរិកត្រូវស្ទុះស្ទាមនីមីនីជួយសង្គ្រោះតៃវ៉ាន់ពីការគម្រាមកំហែងដែលគ្រាប់មីស៊ីលរបស់ចិនលោកជូបៃដិនដែលនឹងឡើងកាន់តំណែងនៅខែក្រោយបាននិយាយមុននេះថា លោកនឹងងាកទៅរកតំបន់សមុទ្រចិនកំពុងជួយយុទ្ធសាស្ត្រដើម្បីពង្រីកឥទ្ធិពលប្រឆាំងនឹងការវិទីនិយមរបស់ចិនសហរដ្ឋអាមេរិកកាលពីសប្តាហ៍មុនបានធ្វើកំណែទម្រង់កងនៃវិជ្ជាបាំងទី1របស់ខ្លួនក្រោយពេលដែលអង្គការណាតូបានព្រមមានថាចិនកំពុងតែគម្រាមកំហែងធ្ងន់ធ្ងរដល់កងកម្លាំងយោធាសហរដ្ឋអាមេរិកនៅក្នុងតំបន់នោះ លោកនិលជាទីមេត្រីអាមេរិកអាចវាយកំទេចមូលដ្ឋានតបចិននៅសមុទ្រចិនកំពុងបានយ៉ាងស្រួលបើសិនជាផ្ទុះសង្គ្រាមកាសែតដឹសសោសឆៃណាមនីងផូស្តចេញផ្សាយនៅថ្ងៃទី7ធ្នូនេះដោយស្រង់ចេញពីទស្សនាវដ្តីយោធាចិនដែលបានព្រមមានប្រាប់កងទ័ពរំដោះប្រជាជនចិនថាប្រជុំកងសម្បត្តិនិមិត្តដែលចិនបានសាងសង់ឡើងនៅក្នុងតំបន់សមុទ្រចិនត្បូងងាយរងគ្រោះនឹងការវាយប្រហារនិងទំនងជាមិនចូលរួម វិភាគទានច្រើនដល់បេសកកម្មប្រយុទ្ធណាមួយឡើយប្រទេសចិនបានកំពុងតែផ្លាស់ប្តូរថ្មប្រប្រះទឹក
នឹងកោះតូចៗដែលខ្លួនកាន់កាប់នៅប្រជុំកោះស្វេតលីដែលមានចំនួនចាប់តាំងពីឆ្នាំ2015ដោយប្រែវាទៅជាប្រជុំកោះសិបនិមិត្តចិនក៏បានសាងសង់ផ្លូវហើរនិងមូលដ្ឋានយោធាផ្សេងទៀតនិងបាត់ដាក់ពង្រីកគ្រឿងសន្តិវុធដូចជាកាំភ្លើងប្រឆាំងយន្តហោះនិងប្រព័ន្ធអាវុធបិទជិតនេះបើយោងតាមមជ្ឈមណ្ឌលសម្រាប់ការសិក្សាអន្តរជាតិនិងយុទ្ធសាស្ត្រទង្វើទាំងនេះ ធ្វើឲ្យមានការភ័យខ្លាចកាន់តែខ្លាំងឡើងក្នុងចំណោមប្រទេសទីមទីសមុទ្រចិននៅត្បូងដូចជាវៀតណាមនិងហ្វីលីពីនដែលខ្លាចថាការកសាងមូលដ្ឋានយោធាទាំងនេះអាចអនុញ្ញាតឲ្យទីក្រុងតេកាំងវាយប្រហារទៅលើយន្តហោះចម្បាំងឬបាញ់ទម្លាក់មីស៊ីលចេញពីទីតាំងជាច្រើនប៉ុន្តែអត្តបទមួយនៅក្នុងការចេញផ្សាយចុងក្រោយស្ដីពីនីវីចំនួននិងនីវីជើងទឹករបស់ទស្សនាវដ្ដីប្រចាំខែរបស់ចិនបានសង្កត់ធ្ងន់លើភាពកំសោយនៅក្នុងតំបន
ដែលត្រូវបានបោះពុំចេញផ្សាយដោយក្រុមហ៊ុនសាំងសុងនីវីរដ្ឋចិនដែលសាំងសុងនីវីសម្រាប់កងទ័ពជើងទឹករំដោះប្រជាជនចិនក៏បានព្រមមានផងដែរថា ពួកគេមិនទាន់ទទួលបានសមត្ថភាពវិលុកដល់គួរឲ្យកត់សម្គាល់ណាមួយនៅឡើយទេអត្តបទនោះនិយាយថាកោះសិបនិមិត្តទាំងនេះមានគុណសម្បត្តិពិសេសក្នុងការការពារអធិបតេយ្យភាពរបស់ចិននិងរក្សាវត្តមានយោធានៅមហាសមុទ្របន្តែពួកគេមានគុណវិបត្តិធម្មជាតិក្នុងការការពារខ្លួនទស្សនាវដ្តីនោះបន្ថែមទៀតថា កោះទាំងនេះស្ថិតនៅជ្រៅក្នុងតំបន់សមុទ្រចិនត្បូងនិងឆ្ងាយពីចិនដីគោកវាក៏បានព្រមមានផងដែរថាมันមានខ្សែសង្វាក់ជាប់គ្នាភ្ជាប់ពូវីឡ້ອຍដូច្នេះវានឹងពិបាកក្នុងការផ្ដល់ការគ្រប់គ្រងបើសិនជាមានកោះណាមួយត្រូវបានស្ថិតក្រោមការវាយប្រហារសំណេះនោះថា មើលទៅលើគំរូហ្វីរីក្រសរីហ្វវាមានផ្លូវហើយលើនេះប៉ុន្តែវាស្ថិតក្នុងចម្ងាយ1000គីឡូម៉ែត្រពីទីក្រុងសានីយ៉ានៅខេត្តហៃណានចម្ងាយនេះមានន័យថាក្រុមនាវាគាំទ្រការប្រយុទ្ធលឿនជាងគេបំផុតរបស់ចិននឹងត្រូវការរយៈពេល ដល់ទៅ25ម៉ោងឯណោះដើម្បីទទួលកោះនេះអត្តបទបានអះអាងទៀតថាកោះទាំងនោះស្ថិតនៅឆ្ងាយពេកក្នុងការដាក់ពង្រីយន្តហោះចម្បាំងពហុមុខងារទំនើបបំផុតរបស់ចិនជ័យ16ប្រកបដោយប្រសិទ្ធភាពអ្នកប្រយុទ្ធមិនអាចធ្វើការល្បាតនៅតំបន់នោះបានទេដោយសារតែចម្ងាយហើយអាចត្រូវបានស្ទាក់ដំណើរឬវាយប្រហារដោយនាវាចម្បាំងលើផ្ទៃទឹកបានយ៉ាងងាយវាបានបន្តទៀតថា កោះភីច្រើនមានតែផ្លូវរត់តែមួយប៉ុណ្ណោះហើយมันមានទីធ្លាសម្រាប់ដាក់ពង្រីមូលដ្ឋានទ្រទ្រង់យន្តហោះច្រើនជាមួយបានទេក្នុងពេលតែមួយក្នុងករណីមានចំនួននេះមានន័យថាយន្តហោះដែលផ្ទុកគ្រាប់ឬចាក់ប្រេងត្រូវស្ថិតនៅលើផ្លូវរត់គ្រប់ពេលដែលរារាំងយន្តហោះផ្សេងទៀតមិនឲ្យប្រើប្រាស់វាបានអត្តបទបន្តថាផ្លូវហោះហើយនេះ ក៏ស្ថិតនៅជិតមហាសមុទ្រដែរនេះធ្វើឲ្យពួកគេប្រឈមនឹងការខូចខាតពីទឹកជោនិងអាកាសធាតុត្រូពិកបើតាមទស្សនាវដ្តីនេះក៏សិបនិមិត្តតូចពេកមិនអាចទ្រនឹងការវាយប្រហារធំៗបាននោះទេភីច្រើនមានរឿងសម្ពាធហើយមានរុក្ខជាតិឬថ្មមានកំណត់នេះមានន័យថាមានការការពារតិចតួចណាស់ប្រឆាំងនឹងការវាយប្រហារហើយអ្វីដែលឡបំផុតដែលកងយោធាចិនអាចធ្វើបានដើម្បីការពារឧបករណ៍និងការផ្គត់ផ្គង់ គឺត្រូវសាងសង់ទីជំរកការពារចេញពីវត្ថុធាតុដើមដូចជាដែកថែបដែលត្រូវដឹកជញ្ជូនចេញពីចិនដីគោកបើមិនដូច្នោះទេมันអាចទ្រនឹងមីស៊ីលបានឡើយអត្តបទនោះក៏បានព្រមមានផងដែរថាកោះក្បែរនោះត្រូវបានកាន់កាប់ដោយអ្នកទីមទីដែលជាគូប្រជែងហើយបើសិនជាសហរដ្ឋអាមេរិកគ្រប់គ្រងសម្ព័ន្ធមិត្តដូចជាហ្វីលីពីនឬម៉ាឡេស៊ីនៅក្នុងចំនួនណាមួយនោះមានវិធីសាស្ត្រច្រើនដែលវាត្រូវបានវាយប្រហារដោយជីកកោះប៉ាឡាវ៉ាន់របស់ហ្វី
ការពីខ្លួននៅក្នុងការផ្ទុះចំនួនណាមួយជាមួយសហរដ្ឋអាមេរិកនៅក្នុងតំបន់នេះក្រុមអ្នកជំនាញសហរដ្ឋអាមេរិកនៅតែបន្តការឃ្លាំមើលនិងតាមដានស្ថានភាពនេះយ៉ាងយកចិត្តទុកដាក់បំផុត ប្រឆាំងទៅនឹងការវិធីនយោបាយរបស់ចិននៅក្នុងតំបន់សមុទ្រចិនខាងត្បូងសហរដ្ឋអាមេរិកបានបញ្ជូនក្រុមអ្នកប្រយុទ្ធនាវាចម្បាំងទៅកាន់តំបន់សមុទ្រប៉ាស៊ីហ្វិកខាងត្បូងនិងច្រកសមុទ្រតៃវ៉ាន់សហរដ្ឋអាមេរិកនៅតែបន្តបដិញ្ញាលើការធ្វើនាវាចរដោយសេរីលើដែនទឹកអន្តរជាតិមុននេះអង្គការណាតូបានព្រមមានថា
Chấn công phong tại bằng co ca của rim cầm hai thương thú đó con cầm lăng dô thi xa hà rộn ám rích nơi khnông đầm bòn Pacific Kraoi ca pro miên ní xa hà rộn ám rích bán bình chí ở miên ca thua cầm này tùm rộn con nê vi chung băng tìm mũi nơi khnông đầm bòn Pacific đá nâng bằng can cầm lăng bằng thèm nê vi chung băng nâng bằng pẹt đòi ở vụt tùm nơi trái mà thèn tiết đàm bấy bà chăng nâng con tốp rộn đọc bà rò chi chôn chấn đã bằng co ca của rim cầm hai mà lực lũ nâng bà tê xâm Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.